គុណឥឡូវយើងជំរាបជូននៅព័ត៌មានដំបូងមកខាងកញ្ញារចនាចាព័ត៌មានខាងនាងខ្ញុំតកតងនៅខេត្តរតនគិរីចារដ្ឋបាលសាលាខេត្តរតនគិរីចារំលឹកខួបលើកទី64នៃទិវាឯករាជ្យជាតិចាខេត្តរតនគិរីបានប្ររព្ធធ្វើខួបអនុស្សាវរីយ៍លើកទី64ទិវាឯករាជ្យជាតិ9វិច្ឆិកាឆ្នាំ1953ដល់ឆ្នាំ15ចាស់ដល់9វិច្ឆិកាឆ្នាំ2017ឃើញថាដោយលោកស្រីបានជំរាបជូនចឹងថ្ងៃនេះជាខួបលើកទី64ហើយនៃទិវាឯករាជ្យជាតិរបស់កម្ពុជាដោយគ្នាតាមបណ្ដាខេត្តទាំង25រាជធានីទូទាំងប្រជាណាចក្រកម្ពុជាទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាត្រូវបានរដ្ឋបាលខេត្តរតនគិរីធ្វើឡើងយ៉ាងមហាឧឡារិកនៅស្ទូវិមានអនុស្សាវរីយ៍នៅព្រឹកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ដោយមានការចូលរួមពីថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់អង្គភាពកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងប្រជាពលរដ្ឋសរុបប្រមាណជាង 1,000 នាក់ពិធីជាប្រវត្តិសាស្ត្រនេះក៏មានការអញ្ជើញចាស់ដុតទៀនជ័យពីសំណាក់ឯកឧត្តមថងសាវុនអភិបាលខេត្តនិងឯកឧត្តមមួងប៉ោយប្រធានក្រុមប្រឹក្សាខេត្តព្រមទាំងការអញ្ជើញដាក់កម្រងការគោរពវិញ្ញាណខណ្ឌដល់យុទ្ធជនយុទ្ធនារីដែលបានពលីជីវិតក្នុងបបហេតុឯករាជ្យជាតិផងដែរថ្លែងទៅកាន់អង្គពិធីទាំងមូលឯកឧត្តមថងសាវុនអភិបាលខេត្តរតនគិរីបានលើកឡើងថាខួបអនុស្សាវរីយ៍លើកទី64នៃពិធីបុណ្យឯករាជ្យជាតិនិងជាទិវាកំណើតនៃកងយោធចាស់កងយោធពលខេមរភូមិន្ទចាស់9វិច្ឆិកាឆ្នាំ1953ដល់9វិច្ឆិកាឆ្នាំ2017គឺជាទិវាប្រវត្តិសាស្ត្រដែលកម្លាំងមហាសាមគ្គីជាតិទាំងមូលដណ្ដើមបានទាំងស្រុងមកវិញពីអាណានិគមចាស់និយមបារាំងក្រោមព្រះរាជបូជនកិច្ចដ៏ថ្លៃថ្លាឧត្តុង្គឧត្តមផុតនៃព្រះករុណាព្រះបាទសម្តេចនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជបូរណភាពទឹកដីនិងជាឯកភាពជាតិខ្មែរចាស់ព្រះបរមរតនកោដ្ឋឯកឧត្តមអភិបាលខេត្តក៏បានរំលឹកឡើងនៅប្រវត្តិសង្ខេបរបស់ព្រះករុណាសម្តេចចាស់ព្រះនរោត្តមសីហសីហនុចាស់ចលំសីហមុនីចាស់ចាស់សម្តេចតាដែលបងប្អូនប្រជាពលរដ្ឋខ្មែរតែងតែហៅថាសម្តេចតាហើយបច្ចុប្បន្នក៏ព្រះអង្គបានសោយទីគង់ទៅហើយចាស់បាទក្នុងព្រះរាជវិនិច្ឆ័យទាឯករាជ្យជាតិដែលព្រះអង្គបានលះបង់ព្រះកាយពលនិងព្រះបញ្ញាញាណយ៉ាងឃ្លាវខ្លាបំផុតដើម្បីតស៊ូដើម្បីទាមទារឯករាជ្យជាតិជូនចាស់មាតុភូមិនិងប្រជារាស្ត្រខ្មែរឲ្យរួចផុតពីអាណានិគមនិយមបារាំងរហូតទទួលបានឯករាជ្យពេញបរិបូរណ៍នៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំចាស់1953ហើយព្រះអង្គក៏បានដឹកនាំនិងកសាងប្រទេសបន្សល់ទុកនៅស្នាព្រះហស្តធំៗជាច្រើនវិស័យរាប់ចាស់មិនអស់នៅក្នុងសម័យរជ្ជកាលដែលព្រះអង្គគ្រងរាជហើយត្រូវបានប្រជារាស្ត្រថ្វាយព្រះកតនាមដល់ព្រះអង្គជាព្រះបិតាឯករាជ្យជាតិជាព្រះបិតាចាស់សិក្សាធិការជាតិព្រះបិតាសុខាភិបាលជាតិព្រះបិតាកីឡាជាតិព្រះបិតាស្ថាបនាជាតិចាស់តំណាងឲ្យថ្នាក់ដឹកនាំរដ្ឋបាលខេត្តគ្រប់លំដាប់ថ្នាក់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋឯកឧត្តមអភិបាលខេត្តរតនគិរីបានបដិញ្ញាចិត្តយ៉ាងមុតមាំនៅកិច្ចពង្រឹងសាមគ្គីជាតិឯកភាពជាតិយ៉ាងមឹងមាត់អនុវត្តទូនីតិថែរក្សាការពារឯកភាពជាតិចាឯករាជ្យជាតិបូរណភាពទឹកដីសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមគ្រប់កលៈទេសៈឲ្យស្ថិតស្ថេរគង់វង្សជានិរន្តរ៍ជាចុងក្រោយបញ្ចប់នៃអង្គពិធីក៏មានការបង្ហោះពេញប៉ោងជានិមិត្តរូបនៃឯករាជ្យជាតិសន្តិភាពនិងសេរីភាពនៃការអភិវឌ្ឍផងដែរចាអរគុណមែនទែនលោកខុនសខនចាអ្នកងារសាព័ត៌មានពីខេត្តរតនគិរីបាទតើតទៅនឹងទីឯករាជ្យជាតិនេះឃើញថានៅរាជធានីភ្នំពេញយើងក៏មានការចូលរួមអធិកថាវិវត្តមានត្រណនកពូលកពួររបស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ផងដែរបានជួបជុំគ្នានៅវិមានឯករាជ្យជាតិយើងនៅរាជធានីភ្នំពេញនេះបាទអញ្ចឹងកូនចៅមិនភ្លេចទេបាទនៅស្នាព្រះហស្តរបស់សម្ដេចតាព្រះបរមកោដ្ឋសម្ដេចតានឹងយើងដែលបានកាត់ខំទាំងកម្លាំងព្រះកាយនិងព្រះបញ្ញាញាណ
còn không là bấy và tiết chiết dương hơi bởi dây bì ai kết chiết ní cứ thả đẹp bóng cao tầm đạch ta bàn chi diêm thua dân nào cứ tiêm tia rồi hốt rụp đọc cam chiếc bì ảnh à này cùng bà răng đã bàn trụt ra và tiết cam chiếc dương tăng bình nằm bọn và bấy rồi học sắp bấy đó một bọn và vừa rồi hà sắp bấy dạ bấy cao sắp chân nằm bà cứ thả đi hỏi chiếc bà bọt sát đã bà răng bàn trụt ra cam chiếc dương hỏi cô bàn tục nư khai thạp bà bọt chú chọt chị cha không cam chia dương chị sẽ cứ nước hàng khai các vùng chân nặng tạm đóng rồi họ đón miền trung mua của vợ là không để cha nắng cô bạn cứ tha chị sẽ cứ học sơ sàn sơ chiều rồi tham gia ban là cho sơ lai nữa ban scott không để cha nắng cứ có đăng ngày và tha không để cha nắng vì giang bạch cả làng đời mua hai đầu quay bạn còn miền nhẹ to xuống chị cha đôi chị lột ốc nhà cả là hao bạn lột và sẽ tay vì đại chiến là vì đại chiến đã qua đã tổ sú đàn bầy tề chiến mà bắt bóng chỉ vật nơi và cái hai thằng sầm máy nổ cho nó phong này và ở quân tràn hơi ở nơi tiệm tôi tận nâng bọn này kỳ chiến ní cứ thả dù nơi khang khai bản bộ cảm sầm máy những công miên và rộp phong này cái nhà ra chân nào bạn thả cầu mà thập đầy phiếp ai đom nguồn rõ tấn á là bị bàn đây cái nào và khai bản bộ là miền vật miền châu luôn vì sầm lại đom lục chấm tiêu nông lục lục xây chơi một vì mình tì thả bàn nền nia chúng mình khai rùm chà lục kru nè kru sà sàn lục sật phong này bà hỏi khăn ông thì châu rùm nó cô ai đom nguồn rõ tấn á là bị bàn đây cái nào và khai bàn lượng là thả trong sầm mây sầm cung riêng như chúng cầu bè riêng đặc nôm đó chỉ quay rồi bỏ sầm đạch bề nô rô đom xe nụ bề hâm rôm cao bề nô cư cam chìa dưỡng bà rì chùm ràn giang khắc là khu rục bì xay phong đài bà ạ côn là lời dừng cho tên nhà rà chân á